ដឹងថាគ្រប់អ្វីៗទាំងអស់ដែលកូនមានមិនថាតិចតួចឬច្រើនក្តីសុទ្ធតែមកពីព្រះអង្គដូចនេះសូមឲ្យកូនដឹងគុណព្រះអង្គស្កប់ចិត្តនិងរីករាយចំពោះអ្វីៗទាំងអស់ត្បិតនៅព្រះគម្ពីររ៉ូមជំពូក12ខ36បានចែងថាអ្វីៗទាំងអស់សុទ្ធតែមកពីព្រះអង្គដោយសារព្រះអង្គនិងសម្រាប់ព្រះអង្គសូមនៅដំណើរការសិរិមរឿងរបស់ព្រះអង្គអស់កលជានិច្ច